Lisa ត្រូវគេរំពឹងថានឹងចេញជាតារាចម្រៀងតួបន្ទាប់ពី Jennie ក្រោយបានស្ដាប់សម្លេងនាងនៅក្នុង teaser ពាណិជ្ជកម្ម1កាលពីខែមីនាកន្លងទៅនេះនាង Lisa ដែលជាសមាជិកក្រុម Blackpink ក៏ត្រូវបានប្រកាសជាផ្លូវការថារូបនាងក៏បានក្លាយទៅជាអ្នកតំណាងឲ្យផលិតផលឲ្យក្រុមហ៊ុនទូរស័ព្ទរបស់ប្រទេសថៃដែលមានឈ្មោះថា AIS ហើយចំណែកឯការពីម្សិលមិញនេះវិញក្រុមហ៊ុន AIS ក៏បានបញ្ចេញនៅវីដេអូ teaser ដ៏ខ្លីមួយប្រហែលជា10វិនាទីដែលធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលខ្លាំងមែនទែនហើយមិនត្រឹមតែប៉ុណ្ណោះទេសម្រាប់ teaserដែលចេញការពីម្សិលមិញនេះផងដែរបើទោះបីជាវាខ្លីប៉ុណ្ណាប៉ុន្តែមើលនៅក្នុងវីដេអូនោះមានដាក់សម្លេងរបស់នាង Lisa ចម្រៀងមួយឃ្លាដែលជាសញ្ញាមួយធ្វើឲ្យអ្នកគាំទ្រគិតថានាង Lisa ប្រកាសជាសមាជិកទី2បន្ទាប់ពី Jennie ដែលនឹងចេញជាតារាចម្រៀងតូលជាក់ជាមិនខាននោះទេតួយ៉ាងមូលហេតុដែលធ្វើឲ្យមហាជនមានការរំពឹងបែបនេះព្រោះតែការពីមុនផលិតកម្ម YG ក៏ធ្លាប់ផលិតបទចម្រៀងមួយសម្រាប់ក្រុម To Anyone ក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មឲ្យក្រុមហ៊ុនម៉ាក់ម៉ូតូនៅក្នុងប្រទេសថៃដូចនេះហើយសម្រាប់ Lisa ផលិតកម្មក៏អាចនឹងធ្វើដូចអ្វីដែលពួកគេធ្លាប់បានធ្វើពីមុនសម្រាប់ការផ្សព្វផ្សាយនៅក្នុងប្រទេសថៃផងដែរយ៉ាងណាក្តីទាំងនេះក៏គ្រាន់តែជាការសន្និដ្ឋានរបស់អ្នកគាំទ្រទៅប៉ុណ្ណោះឯចំណែកឯការចេញវីដេអូពេញនៅក្នុងការផ្សព្វផ្សាយផលិតកម្មគឺឲ្យក្រុមហ៊ុនទូរស័ព្ទនេះដែរនឹងត្រូវបញ្ចេញនៅថ្ងៃទី23ស្អែកនេះហើយត្រូវដូច្នេះហើយអ្នកគាំទ្រអាចរងចាំមើលតែប៉ុណ្ណោះថាតើវានឹងដូចអ្វីដែលអ្នកគាំទ្ររំពឹងទុកដែរឬទេ